បាទទស្សនិកជនជាទីគោរពយើងងាកទៅមើលព័ត៌មានមួយទៀតដែលពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជាបាទរៀបចំមហោស្រពភាសានិងវប្បធម៌អន្តរជាតិលើកទី3បាទដែលមានប្រទេសចំនួន45ចូលរួមព័ត៌មាននេះលម្អិតជូនដោយលោកវ៉ាន់មួយមករាមហោស្រពភាសានិងវប្បធម៌អន្តរជាតិត្រូវបានរៀបចំធ្វើជាលើកទី3ហើយនៅក្នុងប្រទេសកម្ពុជានាថ្ងៃទី25ខែកុម្ភៈឆ្នាំ2017ដោយមានប្រទេសចំនួន45បានចូលរួមក្នុងការបង្ហាញនូវវប្បធម៌ប្រពៃណីចម្រុះជាតិសាសន៍ក្នុងគោលបំណងបង្កើតសុខដុមនីយកម្មរវាងជាតិសាសន៍ខុសៗគ្នាតាមរយៈមហោស្រពនេះគឺបានបង្ហាញថាប្រទេសកម្ពុជាកំពុងរក្សាបាននូវទំនាក់ទំនងល្អទាំងវប្បធម៌និងអន្តរសាសនាជាមួយប្រទេសនានាទាំងក្នុងតំបន់និងពិភពលោកមហោស្រពភាសានិងវប្បធម៌អន្តរជាតិលើកទី3នេះក៏មានវត្តមានចូលរួមពីមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជានិងតំណាងស្ថានទូតបរទេសនានាប្រចាំកម្ពុជាជាច្រើនរូបផងដែរតាមការលើកឡើងរបស់អាយដាមអៀងសុផាឡែតប្រធានកិត្តិយសនៃក្រុមហ៊ុនហ្សាម៉ាន់ដែលជាអ្នករៀបចំមហោស្រពនេះឡើងបានបញ្ជាក់ថាមហោស្រពនេះបានបង្ហាញនូវសក្តានុពលរមណីយនៃវប្បធម៌របស់កម្ពុជាជាមួយនឹងប្រទេសអន្តរជាតិដទៃទៀតដែលហាក់ដូចជាការផ្សារភ្ជាប់រវាងប្រជាជនដែលមានភាសានិងវប្បធម៌ផ្សេងពីគ្នាក្នុងពិភពលោកឲ្យបានយល់ពីគ្នាទៅវិញទៅមកដូចគ្នានេះឯកឧត្តមសោមសកុលរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានយល់ឃើញថាមហោស្រពនេះគឺជាឱកាសសម្រាប់ប្រទេសកម្ពុជាបង្ហាញនូវភាពសម្បូរបែបនៃវប្បធម៌រូបិយនិងអរូបិយទៅកាន់ពិភពលោកឯកឧត្តមសោមសកុលក៏ចាត់ទុកថាការយល់ដឹងនិងចេះស្រឡាញ់វប្បធម៌ដែលខុសគ្នាក្តីគឺនឹងធ្វើឲ្យមនុស្សទាំងអស់មិនមានការរើសអើងពូជសាសន៍ដែលនាំឲ្យពិភពលោកមានសន្តិភាពនិងសុខដុមភាពផងដែរសូមបញ្ជាក់ថាមហោស្រពភាសានិងវប្បធម៌អន្តរជាតិត្រូវបានរៀបចំធ្វើនៅកម្ពុជាចាប់តាំងពីឆ្នាំ2015មកដែលមានការគាំទ្រជាខ្លាំងពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាហើយនៅក្នុងឆ្នាំ2017នេះមានប្រទេសចំនួន45ដែលមកពីទ្វីបអឺរ៉ុបទ្វីបអាស៊ីទ្វីបអាហ្វ្រិកនិងអាមេរិកឡាទីនជាដើមបានចូលរួមដាក់តាំងបង្ហាញពីវប្បធម៌ប្រពៃណីរបស់ខ្លួននៅក្នុងស្តង់ពិព័រណ៍នីមួយៗតាមការប៉ាន់ស្មានមានអ្នកចូលមកទស្សនាក្នុងមហោស្រពឆ្នាំនេះប្រមាណជា 5,000 នាក់ដែលបានមកសិក្សានិងទស្សនាពីប្រពៃណីនិងបានភ្លក់ម្ហូបអាហារនៃបណ្ដាប្រទេសនីមួយៗគួរបញ្ជាក់ផងដែរថាមហោស្រពភាសានិងវប្បធម៌អន្តរជាតិនេះក៏ត្រូវបានរៀបចំធ្វើឡើងជារៀងរាល់ឆ្នាំនៅតាមបណ្ដាប្រទេសជាច្រើនដូចជាសហរដ្ឋអាមេរិកនិងអាហ្វ្រិកខាងត្បូងផងដែរ